ពាក់ព័ន្ធទៅនឹងស៊ូថាតើអត់ពីគណៈបកនឹងដំណើរការបោះឆ្នោតនៅកម្ពុជាទៅរួចអត់នេះគឺជាសំណួរអញ្ចឹងខ្ញុំឆ្លើយថាគណៈបកអាណត្តិទី 6 យើងមាន 20 ឥឡូវយើងមានតែ 18 ស៊ូថាតើវាដំណើរការបានអត់ខ្ញុំថាបានពីព្រោះដល់ 8 វាក៏ជាទូលេខមួយដែលលើសពី 2ឯងយើងក៏លេខទៅមើលប្រទេស តាំងខ្លួនថាជាមហាអំណាចជាតបតៃណាដោយសាររដ្ឋអាមេរិកគាត់មានលក្ខណៈបកពីរទេហើយគាត់ដើរបាយសាចលទ្ធិប្រជាធិបតេយ្យពេញពិភពលោកចុះកម្ពុជាដល់ 8 រឿងអីកម្ពុជាមិនអាចដំណើរការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវព្រោះកម្ពុជាធ្វើទៅតាមរដ្ឋធម្មនុញ្ញហើយអនុវត្តទៅតាមច្បាប់ជាពិសេសគឺកោជបគឺជាស្ថាប័នមួយដែលអព្យាក្រឹត ធ្វើយ៉ាងម៉េចឲ្យកម្ពុជាមានដំណើរការបាទទៅតាមបន្ទាត់ដែលបានចងបានបង្ហាញមានចែកក្នុងច្បាប់កោជបគឺមានប៉ុណ្ណឹងហើយបណ្ដាញសង្គមវិលយល់ឃើញថា 18 គណៈបកគឺមានគេហៅថាគ្រប់គ្រាន់នៅចំនួននេះគឺអាចយើងមើលទៅថាអាចបានយ៉ាងរលូនយ៉ាងត្រឹមត្រូវនេះគឺ ជាយោបល់របស់បណ្ដាញសង្គមរបស់ខ្ញុំហើយសម្រាប់សមាជិកសមាជិកាគាត់ក៏បានភាសាគ្នាដែរថាចំនួន 18 គឺចំនួនមួយដែលលើសលប់ហើយសម្លេងភាគច្រើនលទ្ធិភាគតៃតែកម្លេងច្រើនចុះកម្ពុជាមានដល់ 18 ឯងវាមិនមែន 2 វាមិនមែន 3 ណាវា 18 អញ្ចឹងវាអាចពេញលក្ខណៈគ្រប់គ្រាន់សម្រាប់កម្ពុជាឆ្ពោះទៅមុខ ការបោះឆ្នោតអាណត្តិទី 7នេះបានយ៉ាងស័ក្តិសមស្របតាមទេធីនៃច្បាប់របស់កម្ពុជាប្រទេសជាធិបតេយ្យគឺគេត្រូវការសម្លេងប្រជាច្រើនហើយសម្លេងប្រជាច្រើននោះគណៈបកណាក៏ដោយឲ្យតែប្រជាជនគ្រប់គ្រងហើយមានលទ្ធភាពក្នុងការដឹកនាំប្រទេសគឺគណៈបកនោះមានគេហៅថាគោលនយោបាយច្បាស់លាស់អញ្ចឹងយើងឃើញថាទស្សនៈរបស់ មកគុំអង្គការមួយចំនួនគាត់លើកឡើងហ្នឹងគឺជាទស្សនៈមួយដើម្បីផលប្រយោជន៍ជាតិដូចគ្នាក៏ប៉ុន្តែយើងក៏ត្រូវមើលដែរថាតើការវិវត្តរបស់ប្រទេសក្នុងការដឹកនាំរបស់គណៈបកប្រជាជនហើយនិងគណៈបកប្រឆាំងកន្លងមកហ្នឹងយើងអាចមើលឃើញចាក់នឹងគ្នាហើយថា 6 7 អាណត្តិហើយប៉ុន្តែគាត់នៅតែអត់មានសមត្ថភាពគាត់ក៏អត់មានលទ្ធភាពអញ្ចឹងយើងឃើញថាគណៈបកប្រជាជនគាត់នៅតែខ្លាំង នៅតែមានការគ្រប់គ្រងពីប្រជាបរតដូចជាសមាជិករបស់ខ្លួនក្នុងការអភិវឌ្ឍប្រទេសមួយហ្នឹងហើយគាត់កសាងពីបាតដៃទៅទេដោយសម្ដេចលោកឡើងថាលោកខំប្រឹងប្រែងឡើងពីបាតដៃទៅទេហើយដៃហ្នឹងតបៅទៀតអញ្ចឹងកិច្ចការនេះយើងគួរតែគិតឡើងវិញគណៈបកដែលស្មាសមឹកមកជាការដែលជាអង្គការសង្គមសិវិលគិតឡើងវិញថាតើ យើងមើលទៅជាក់ស្ដែងហ្នឹងមិនមែនថាខ្ញុំសង្គមសិវិលខ្ញុំម្នាក់ឯងឬក៏មនុស្សមកក្រុមមើលទៅវាអត់មើលទៅវាមិនល្អប៉ុន្តែណៃក៏គិតថារយៈពេលកន្លងមកតើកម្ពុជាបច្ចុប្បន្ន២មុនហើយបច្ចុប្បន្នវាខុសគ្នាប៉ុណ្ណាហើយពាក់ព័ន្ធនឹងជាប្រទេសតៃតើមានប្រជាតៃណាដែលជាផ្ដាច់មុខរបស់អាណាម្នាក់ជាតៃគឺជារបស់ប្រទេសមួយរបស់ ប្រជាជនទាំងមូលរបស់ប្រទេសមួយអញ្ចឹងបើសិនជាយើងនាំគ្នានិយាយថាប្រជាធិបតេយ្យរបស់ក្រុមណាឯងរបស់បកណាឯងវាអត់ត្រូវទេអញ្ចឹងប្រជាធិបតេយ្យអត់ផ្ដាច់មុខរបស់ណាទេប្រជាធិបតេយ្យរបស់យើងអស់គ្នាអញ្ចឹងសូមឲ្យយើងធ្វើការប្រៀបធៀបពីអតីតកាលមកបច្ចុប្បន្ននេះយើងអាចមើលឃើញថាប្រជាធិបតេយ្យកម្ពុជាកំពុងតែដើរលឿនប៉ុណ្ណានេះគឺជាក់ស្ដែង